្នុងឱកាសគង់បំពេញប្រតិដំណើរទស្សនកិច្ចនៅខេត្តជៀងស៊ូនៃសាធារណរដ្ឋប្រជាមិត្តចិននៅវេលាម៉ោង20យប់ថ្ងៃទី15ខែសីហាឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសជាទៀនលោកយ៉ាងវៃស៊ីសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការបកកុម្មុយនីសខេត្តជៀងស៊ូនិងជាលេខាធិការបកទីក្រុងណានជីងចូលក្រាបថ្វាយបង្គំគាល់នៅសណ្ឋាគារ Purple ក្នុងទីក្រុងណានជីងខេត្តជៀងស៊ូនៅក្នុងឱកាសនោះលោកយ៉ាងវៃស៊ីបានថ្វាយព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រះបរមឆាយាល័ក្ខណ៍ព្រះករណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពេលដែលព្រះអង្គយាងបំពេញព្រះរាជដំណើរទស្សនកិច្ចនៅខេត្តជៀងស៊ូកាលពីក្នុងអំឡុងទសវត្សរ៍ឆ្នាំទី70កន្លងមកព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះអង្គសពព្រះរាជហឫទ័យអគុណដល់លោកយ៉ាងវៃស៊ីដែលបានខិតខំថែរក្សាព្រះបរមឆាយាល័ក្ខណ៍ដ៏មានតម្លៃខ្ពង់ខ្ពស់នេះស្ដីពីព្រះសកម្មភាពដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រនៃទំនាក់ទំនងមហាមិត្តភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនឲ្យមានភាពគង់វង្សរហូតដល់សព្វថ្ងៃព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោះជាទានវត្ថុអនុស្សាវរីយ៍ជាផ្ដិលប្រាក់លំអដោយក្បូរក្បាច់ចម្លាក់ប្រពៃណីខ្មែរយ៉ាងល្អវិចិត្រជូនលោកយ៉ាងវៃស៊ីផងដែរដើម្បីនាំមកនូវការរឹតចំណងមេត្រីភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរthe 诚挚感情的体现希望它能够增加着我们之间两国和两国人民之间就我们两个人之间的友好的情谊谢谢真的